គឺដើម្បីសំគាល់ដល់ការប៉ះខ្ទប់និងផោថាប់ផោថាប់ពេកអញ្ចឹងស្ដាប់បានទេទីណាបាទអញ្ចឹងនិមន្តយូសេភើមកទីណាអញ្ជើញយូសេភើមកយើងកាត់បន្តទៅទៀតហើយខ្ញុំនឹងពន្យល់បាទបន្តិចម្ដងបន្តិចម្ដងទៅទៀតបាទមានការឆ្ងល់ទេទីណាដែលកាត់មេរៀនមកហើយមានការឆ្ងល់កន្លែងណាទេទីណាបាទដូចជាកាពះអីមិនក៏មិនចាត់ចូលជាកាយប្រសាទអញ្ចឹងលោកតាលោកយាយសបោឈឺកាពះសិនអីនោះដឹងណាបាទដឹងហ៎លោកយាយឈឺកាពះដែរបាទឈឺកាពះមែនទេគន្តែនៅក្នុងមេរៀនលោកសំដែងថាក្រពះយើងនឹងឯងក៏មិនចាត់ជាកាយប្រសាទទេកាលណាមិនមានជាកាយប្រសាទទេដឹងក្តៅហ៎ដឹងក្តៅហ៎អត់ដឹងបានទេបាទដឹងតិចបាទឬក៏ដឹងរឹងអីអត់បានទេក៏ប៉ុន្តែដែលយើងរាល់ថ្ងៃយើងថាឈឺក្រពះនោះមិនដឹងបាទក្តៅសឹងអូយក្តៅពោះអាអូយអ្នកឯងយកឈឺក្រពះហើយត្រូវលេបថ្នាំហើយបាទនឹងមិនផ្ទុយហើយមិនផ្ទុយអំពីព្រះអង្គលោកសំដែងហើយដែលឈឺកាពះនឹងមកពីឯងមកពីឯងឥឡូវលោកថាកាពះមិនជាកាយប្រសាទដូច្នេះមិនអាចប៉ះខ្ទប់ជាមួយនឹងផោថាពៈសំគួរដល់ដឹងការក្តៅឬក៏ការត្រជាក់ទេក៏ប៉ុន្តែយើងឈឺកាពះនោះយ៉ាងម៉េចលោកគេសួរអញ្ចឹងលោកថ្ងៃក្រោយគេរៀនទៅគេសួរប្រគុណម្ចាស់រត់តាលោកយាយទៅឆ្លើយមិនកើតបាទខ្ញុំដកសក់ឈឺហ៎គន់តែសក់ជាកាយប្រសាទទេចាំឲ្យដកមកឈឺបើវាជាប់នឹងកាយបៈយល់បានទេទីណាបាទត្រូវដឹងចឹងដូចជាកញ្ចក់កាត់ឈឺទេក៏ប៉ុន្តែកាត់ដល់អាសាច់ខ្ចីឈឺដែរឈឺបាទវាកញ្ចក់វាអត់ឈឺទេក៏ប៉ុន្តែដល់អាសាច់ដែលជាប់នឹងកញ្ចក់ហ្នឹងឈឺមែនចឹងទេណាកាពះដូចឆែដែរបាទអាសាច់កាពះដែលវាដាស់បាទដែលវាដាស់នៅក្នុងផ្ទៃខាងក្នុងនឹងមានទទួលនៅខ្ទប់នឹងអារម្មណ៍ទេមិនអាចបានទេក៏ប៉ុន្តែដល់តែកាពះនឹងឯងវារលាកទៅវាឈួលទៅប៉ះអាដែលសាច់ដូចជាកាយប្រសាទនោះបានវានាំឲ្យមានការក្តៅដឹងឡើងដល់បានទេទីណាក៏ប៉ុន្តែចំពោះផ្ទៃកាពះនឹងខាងក្នុងនឹងគឺមិនសមគួរដែលការប៉ះខ្ទប់នឹងផោថាពៈអេតាប់តន្តិចិនយល់បានទេអាចពយល់គេបានហើយមែនទេបាទនឹងបាទហើយព្រះអង្គលោកទ្រង់សំដែងដោយថាលោកថាហើយក៏មិនលាយឡំនឹងប្រសាទដតីព្រោះលក្ខណៈផ្សេងគ្នាត្រង់កន្លែងនេះលោកចង់និយាយថាអ្នកចក្ខុប្រសាទសោតប្រសាទខៀនប្រសាទជីវហាប្រសាទបាទនឹងកាយប្រសាទនឹងមានលាយឡំគ្នាទេឃើញទេភ្នែកមានកាយប្រសាទនៅនឹងដែរទេមានណាមានដូចយើងរៀនអំពីសសម្ភារៈមានកាយប្រសាទនៅក្នុងនឹងបាទត្រជាសសម្ភារៈក៏មានកាយប្រសាទនៅក្នុងនឹងដូចជាមានចលោកចលំគ្នាហើយក៏ប៉ុន្តែនៅក្នុងមេរៀនលោកថាអត់ចលោកចលំគ្នាបានទេព្រោះអីបានជាមិនចលោកចលំគ្នាព្រោះអីបាទ
ពីព្រោះលក្ខណៈផ្សេងគ្នាសព្ទបាននេះទីណាចុះបានថាយើងត្រូវរៀនលក្ខណៈនឹងបាទដូចជាចក្ខុបស្សតរូបមានលក្ខណៈយ៉ាងម៉េចមានលក្ខណៈយ៉ាងម៉េចមានលក្ខណៈបាទសេចក្តីថ្លានៃមហាភូតរូបសំគួរប៉ះខ្ទប់នឹងអីប៉ះខ្ទប់នឹងរូបមែនទេទីណាដល់តែសោតបស្សថ្លាដែរទេថ្លាដូចជាចក្ខុបស្សក៏ប៉ុន្តែសំគួរប៉ះខ្ទប់នឹងអីនឹងសំលេងណាទៀតណាបាទយើងជួលហើយហើយដូចជាខៀនបាសាទថ្លាដែរទេថ្លាក៏ប៉ុន្តែសំគូប៉ះផ្ទប់នឹងអីនឹងក្លិនបាទដល់ជីវហាបាសាទមានសភាពថ្លានៃមហាភូតរូបដូចតែគ្នាដែរក៏ប៉ុន្តែសំគូការប៉ះផ្ទប់នឹងរស់ដល់តែកាយបាសាទឃើញទេមានសភាពថ្លាដែរពេលនេះណាបាទភូតបាសាទទេមានសភាពថ្លានៃមហាភូតរូបក៏ប៉ុន្តែសំគួរដល់ការប៉ះទប់និងផោថាបៈតបានេះទីណាត្រង់កន្លែងនឹងឯងដែលលក្ខណៈវាមានសេចក្តីផ្សេងគ្នាត្រង់នឹងឯងដែលព្រះអង្គលោកទ្រង់សម្ដែងថាបាសាទរូបថ្លាដូចតែគ្នានៅជុំជាមួយនឹងគ្នាមែនក៏ប៉ុន្តែមិនច្រឡំគ្នាទេស្ដាប់បានទេទីណានៅក្នុងរូបរាងកាយជាមួយគ្នាអត់ច្រឡំគ្នាថាអត់ច្រឡំមកអំពីអីថាអត់ច្រឡំមកអំពីអារម្មណ៍ប៉ះខ្ទប់ដូចជាចក្ខុប្រសាទវាត្រូវប៉ះខ្ទប់ជាមួយនឹងរូបប៉ះខ្ទប់ជាមួយនឹងសំឡេងបានទេអត់បានទេមានត្រូវលក្ខណៈរបស់វាទេដោយសភាពផ្សេងគ្នាយ៉ាងនឹងឯងបានជាសំគួរដល់នឹងផ្ដើមសតិរលឹកដឹងអាចចំជាមួយនឹងលក្ខណៈរបស់សភាវៈបើមិនមានសតិដើម្បីផ្ដើមដើម្បីនឹងទល់នឹងដឹងនៅលក្ខណៈរបស់សភាវៈជាចក្ខុប្រសាទរូបឬក៏សោតប្រសាទរូបទេប្រកបជាសំកល់នៅរូបទាំងអស់នឹងឯងថាជាខ្លួនរបស់យើងហើយណាទៀតណាពីព្រោះមិនអាចចាប់បាទយករូបនេះមួយនេះមួយនេះមួយដែលត្រឹមតែជាសភាវៈបាទមកកំណត់ដឹងទេគឺកាន់យកជាភៈអ្នកសញ្ញាតែម្ដងកាលណាកាន់យកទាំងដុំមកគឺប្រកាសជានៅតែប្រកាន់ថាជាទួខ្លួននឹងឯងដាប់បានទេទីណាហោដូចជាទង់យើងទង់ដែលដោតនៅមុខព្រះគុណតកនេះមានពើច្រើនណាច្រើនមានពើក្រហមមានពើសមានពើខៀវមានពើហងសបាតមែនទេបាទមានពើលឿងបាទជាដើមនឹងក៏ប៉ុន្តែពើទាំងអស់នឹងនៅក្នុងតែមួយទង់ទេបាទនៅក្នុងតែទង់តែមួយហ្នឹងក៏ប៉ុន្តែមានពើច្រើនបើសិនជាយើងយកទង់នឹងឯងយកមកបងបញ្ចាំងពន្លឺភ្លើងតែមួយដូចជាពន្លឺភ្លើងហ្នឹងដែលឆ្លងកាត់ផ្ទៃពើទាំង5ទាំង6ហ្នឹងផ្សេងគ្នាទេផ្សេងគ្នាយ៉ាងណាដូចគ្នាចក្ខុប្រសាទរូបសោតប្រសាទរូបឃានប្រសាទរូបបាទជីវហាបសាទរូបនិងកាយបសាទរូបសូម្បីនៅក្នុងរូបរាងកាយជាមួយគ្នានឹងក៏ដោយក៏ប៉ុន្តែផ្សេងគ្នាមិនច្រឡោកច្រឡំគ្នាទេអាស្រ័យដោយលក្ខណៈផ្សេងគ្នាតបតាមទេទីណានេះគឺជាសេចក្តីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងប្រគេនប្រគុណម្ចាស់និងលោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ដើម្បីញ៉ាំងសេចក្តីជ្រះថ្លាក្នុងការប្រព្រឹត្តព្យាយាមបដិបត្តិផ្ដើមនៅសតិរលឹកនៅដឹងសភាវៈនេះមួយនេះមួយបាទដោយមិនច្រឡំពីព្រោះអីពីព្រោះសភាវៈទាំងអស់នោះគឺមិនច្រឡំគ្នាទេដាច់ពីគ្នាដោយលក្ខណៈសំគួរនិងប្រគុណម្ចាស់អប់រំចម្រើននៅសតិដឹង
កាលណាហេតុបច្ច័យគ្រប់គ្រាន់ហើយញ៉ាំងសតិប្បដ្ឋានបដិបត្តិដូចឯងកើតឡើងប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់នឹងបានឃើញលក្ខណៈរបស់ចក្ខុប្រសាទឬក៏សោតប្រសាទដោយលក្ខណៈសភាវៈពិតពិតនឹងឯងដោយមិនច្រឡំអស់នៅសេចក្តីសង្ស័យដោយបានពិចារណាឃើញថាត្រឹមតែរូបធម៌ប៉ុណ្ណោះមិនមែនជាសត្វមិនមែនជាបុគ្គលឡើយតាប់តាំងទៅទីណាស្ដាប់តាំងទេបាទអញ្ចឹងយើងគិតតទៅទៀតណាទីណាបាទអញ្ចឹងបាទយកវិជ្ជាឡើងមកហើយទៅសេតបន្តទៀតដកឃ្លាដកឃ្លាកាលបានទទួលនៅឧបការៈកាលបានទទួលនៅឧបការៈទៅឧបការៈដកឃ្លាបន្តិចបាទនៅកាឧបដ្ឋំនៅកាឧបដ្ឋំដកឃ្លាបន្តិចទៅកាអនុបាលកាអនុបាលដកឃ្លាបន្តិចបាទកាហែហមកំដរជាដើមកាហែហមកំដរជាដើមដកឃ្លាបន្តិចបាទមានប្រការដូចមានប្រការដូចបានពោលរួចហើយបានពោលរួចហើយដកឃ្លាបន្តិចបាទក៏ទៅមាននេតិក៏ទៅមាននេតិឲ្យសម្រេចកិច្ចឲ្យសម្រេចកិច្ចដកឃ្លាបន្តិចបាទជាវត្ថុនិងជាទ្វេជាវត្ថុនិងជាទ្វេដកឃ្លាបន្តិចតាំងនៅតាំងនៅដកឃ្លាបន្តិចទៀតណាគួរដល់វិថីចិត្តទាំងឡាយគួរដល់វិថីចិត្តទាំងឡាយមានកាយវិញ្ញាណជាដើមខណ្ឌបាទខ្ញុំមើលសារដើមវិញកាលបានទទួលនៅឧបការៈនៅកាឧបដ្ឋំកាអនុបាលកាហែហមកំដរជាដើមមានប្រការដូចបានពោលរួចហើយក៏ទៅមាននេតិឲ្យសម្រេចកិច្ចជាវត្ថុនិងជាទ្វេតាំងនៅគួរដល់វិថីចិត្តទាំងឡាយមានកាយវិញ្ញាណជាដើមបាទនេះគឺជាសេចក្តីមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ជាក់បន្ថែមហើយបន្ថែមទៀតដល់ព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ថា
នឹងគឺជាទុកជាទុកពិតពិតតែម្ដងបាទហើយសេចក្តីទុកនឹងឯងតើតែបញ្ញាបាទបាទបញ្ញាដ៏ខ្លាំងក្លាណាស់បានអាចឃើញនៅសេចក្តីទុកនឹងឯងកើតឡើងអាស្រ័យដោយសារហេតុមានតណ្ហានឹងឯងជាសមុទ្ទយៈបើសិនជាមិនមានបញ្ញាដើម្បីឃើញនៅអរិយសច្ចៈទាំង4មិនឃើញទេនោះដូច្នេះការប្រព្រឹត្តនិងការអន្ទោលនៅក្នុងវដ្តសង្សារដោយព្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់មិនមានទីបញ្ចប់ទេបាទដូចជារាល់ថ្ងៃដែលព្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដែលមានជាការអន្ទោលទៅមានការស្ទុះទៅវិលវល់នៅក្នុងវដ្តសង្សារមិនដឹងថាតើថ្ងៃណានឹងដល់ទីបញ្ចប់នោះអាស្រ័យមកមានបញ្ញានឹងឯងប្រគុណម្ចាស់នឹងដឹងនៅសេចក្តីពិតថានេះគឺជាទុក្ខអត់ដឹងទេហើយសេចក្តីទុក្ខនឹងដែលកើតអំពីណាក៏អត់ដឹងដែរក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សំដែងនៅក្នុងបាទត្រៃបិដកទាំង3នឹងឯងគឺព្រះអង្គបញ្ជាក់ដើម្បីឲ្យប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់អប់រំបន្ទុំនៅបញ្ញាដើម្បីឲ្យឃើញនៅសេចក្តីពិតនឹងថារាល់ថ្ងៃនឹងគឺជាទុក្ខបញ្ចក្ខន្ធនឹងគឺជាទុក្ខក៏ប៉ុន្តែប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់កាលណាមានបញ្ញាឋានៈបាទវិបស្សនាឬក៏ឋានៈលោកុត្តរៈដើម្បីនឹងឃើញនៅជីវិតបាទដែលប្រព្រឹត្តទៅដោយអំណាចនៃបញ្ញក្ខន្ធបាទថាជាទុក្ខទេនោះគឺនៅតែមិនដឹងបាទដូច្នេះព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងនៅឃ្លាខាងក្រោយហ្នឹងគឺចង់បង្ហាញប្រគុណម្ចាស់ថានឹងគឺជាទុក្ខទៀតណាពីព្រោះអីពីព្រោះថាកាយបសាទនឹងឯងដែលកើតឡើងហើយត្រូវការបាទត្រូវការឧបការៈអំពីសភាវៈដ៏ដតៃឧបការៈអំពីអីត្រូវទទួលឧបការៈអនុគ្រោះអំពីអីអំពីបាទកាយបសាទនឹងកាយបសាទដែលបានមកបាទដែលអាចកើតឡើងបានអាស្រ័យដោយសារអីកាយបសាទគឺជាអីគឺជាមហាភូតរូបឬក៏ជាឧបាទេយរូបជាឧបាទេយរូបកាលណារូបនឹងជាឧបាទេយរូបរូបនឹងឯងត្រូវមានមហាភូតរូបជាទីអាបើមិនមានមហាភូតរូបទេកើតបានទេទីណាអត់បានទេដូច្នេះត្រង់កន្លែងនេះកាលបានទទួលនៅឧបការៈកាយប្រសាទនឹងត្រូវទទួលឧបការៈអំពីមហាភូតតរូបបើមានមហាភូតរូបជាឧបការៈសម្បត្តិណាបើគ្មានមហាភូតរូបទេក៏គ្មានកាយប្រសាទរូបដែរតបានទេទីនេះស្ដាប់បានទេបាទនឹងពាក្យហ្នឹងដូចឲ្យព្រះអង្គលោកចង់និយាយថានឹងទុកណាបាទនឹងគឺទុកអាស្រ័យដល់យ៉ាងនេះអាស្រ័យដល់យ៉ាងនោះកើតឡើងដូច្នេះថាថេបាទដែរបើមហាភូតរូប4នឹងឯងបាទមានការរលត់ទៅបាទកាយប្រសាទនឹងទៅណាអត់អត់កើតតែម្ដងបាទនឹងបាទដូច្នេះមានការថិតនៅក្នុងសភាពប្រែព្រួលបាទហោត្រូវការទទួលនៅឧបត្ថម្ភអំពីអីឧបត្ថម្ភអំពីអីកាយប្រសាទហ្នឹងឧបត្ថម្ភពីអីអំពីចិត្តអំពីអត់តអំពីអាហាបើសិនជាមានប្រសាបាយទេអូយកាយប្រសាទហ្នឹងមិននៅទេបាទប្រកបជាមានការត្រុតត្រោមទៅហើយណាទៀតណាដូចេះត្រូវការឧបត្ថម្ភអំពីចិត្តអំពីអត់តអំពីអា
អាហាហើយអនុបាលទៅដោយអីអីដូចជាចក្ខុប្រសាទដែរដូចជាសោតប្រសាទដែរដូចជាឃានប្រសាទដែរជីវហាប្រសាទដែរអនុបាលរក្សាទៅដោយជីវិតិន្ទ្រីត្រូវមានជីវិតនឹងឯងទទួលភារៈថាត្រូវតែរក្សានៅកាយប្រសាទជាអ្នកបាទដូច្នេះបានជានៅក្នុងបាទកលាបៈនៃកាយទស្សកៈនឹងមានបាទជីវិតិន្ទ្រីរូបនឹងឯងមួយដែរដើម្បីតាមថែរក្សានឹងអនុបាលនៅកាយប្រសាទនឹងឯងដើម្បីឲ្យតាំងនៅបានបាទនឹងសបានទេទីណាត្រូវទទួលនៅឧបការៈអំពីមហាភូតរូប4ត្រូវឧបធម្មទៅដោយចិត្តទៅដោយឧតុទៅដោយអាហារត្រូវបីបាច់ថែរក្សាចិញ្ចឹមអាស្រ័យដោយជីវិតិន្ទ្រីហើយនឹងការហែផមកំដរទៅដោយគោចរៈរូបតបានទេទីណាមានវណ្ណៈមានគុណធៈមានរសៈជាដើមអាស្រ័យដោយប្រការផ្សេងផ្សេងមានឧបការៈជាដើមនៃមហាភូតរូបនឹងឯងបានជាកាយបសាទនឹងលោកពោលថាទើបមាននេតិឲ្យសម្រេចកិច្ច2យ៉ាងណាកាយបសាទនឹងឲ្យសម្រេចកិច្ច2យ៉ាងតែកិច្ច2យ៉ាងចាំម៉េចជាវត្ថុមួយនឹងជាទ្វាមួយជាវត្ថុចង់បានអីថាម៉េចគឺជាទីអាស្រ័យនៃឯងនៃកាយវិញវិញ្ញាណបាទជាទីអាស្រ័យនៃកាយវិញ្ញាណដូចមកអំពីអីបានកាយប្រសាទនឹងឯងជាវត្ថុជាទីអាស្រ័យនៃកាយវិញ្ញាណថាមកអំពីកាយប្រសាទនឹងវាត្រួតត្រងឧបធម្មកំដរហែហោមបាទចិញ្ចឹមអនុបាលទៅដោយសហជាតតធមានមហាភូតរូបនឹងឯងជាដើមនឹងដូច្នេះយើងហួងហែងបាទយើងងួងហែងថាកាយប្រសាទកុំឲ្យជាវត្ថុថាមិនឲ្យទេកុំឲ្យដឹងក្តៅកុំឲ្យដឹងតិចហួងហែងបានទេអត់បានទេកាលណាមានកាយប្រសាទវាមានសហជាតធបាទឧបធម្មកំត្រួចិញ្ចឹមបីបាច់ថែរក្សាវាទៅនៅពេលដែលប៉ះខ្ទប់ជាមួយនឹងផលថាពៈដឹងក្តៅឬមិនដឹងថាត្រូវតែដឹងកាលណាដឹងហើយនោះដូច្នេះយើងហាមខត់ថាមិនឲ្យតោះឬក៏មិនឲ្យតោះឬក៏ឲ្យតោះបានដែរថាអត់កាលណាបើយើងមិនបានទូលមានចិត្តទេយើងមិនបានអប់រំទេកាលណាក្តៅត្រជាក់ដែលត្រូវប៉ះខ្ទប់ជាមួយនឹងកាយប្រសាទសំគួរដល់វិធ័យចិត្តដឹងនៅការក្តៅត្រជាក់នឹងមានការតោះនិងការមិនតោះហើយនឹងត្រង់កន្លែងនឹងឯងដែលព្រះសម្មាសម្ពុទ្ធថាកាយប្រសាទដែលកើតឡើងនឹងគឺជាទុក្ខនឹងតែម្ដងពីព្រោះអីពីព្រោះជាវត្ថុនឹងជាទ្វាជាវត្ថុជាអីអត់ជាវត្ថុគឺជាទីអាស្រ័យនៃកាយវិញវិញ្ញាណចុះជាទីទ្វាមកពីអីទ្វាយើងស្រាប់អីស្រាប់ចូលដល់អាកាយប្រសាទជាទ្វាចូលអីអីស្អីចូលម៉េចស្អីអត់ទ្វាយើងចូលតាមទ្វាមែនអញ្ចឹងយើងចូលក្នុងផ្ទះចូលតាមទ្វាមែនទេឥឡូវកាយប្រសាទជាទ្វាជាទីចូលនៃអីចូលនៃចិត្តត្រង់ហើយបាទនេះខ្ញុំដាក់តាមក្រោយនេះសំគួរដល់វិធ័យចិត្តទាំងឡាយបាទនេះបាទគឺជាទ្វាសម្រាប់ចូលនៃបាទចិត្តទាំងឡាយមានកាយវិញ្ញាណជាដើមកាលណាចូលនៃចិត្តទាំងឡាយហើយប្រកបជាចិត្តនឹងដឹងនៅអារម្មណ៍ទេដឹងហើយដឹងក្តៅហើយដឹងត្រជាក់ហើយមែនទេទីណាកាលណាដឹងនៅក្តៅដឹងត្រជាក់ដឹងតឹងដឹងញ័រដឹងរឹងដឹងទន់ប្រកបជាវេទនាសោយនៅអារម្មណ៍ហើយមែនទេទីណា
បាទនៅពេលដែលអត្ថារម្មណ៍បាទវេទនាដែលជាសុខនឹងឯងបានសោយនៅអារម្មណ៍អនុភវនៈលក្ខណាមែនទេទីណាហ្នឹងដូច្នេះយើងឃើញសភាពនៃសង្ខារធម៌ប្រព្រឹត្តទៅអាស្រ័យដោយបសាទនឹងឯងគឺជាទ្វាចក្ខុបសាទគឺជាទ្វាសោតបសាទគឺជាទ្វាខេនបសាទគឺជាទ្វាជីវហាបសាទគឺជាទ្វាកាយបសាទគឺជាទ្វានៃវិថីចិត្តទាំងឡាយត្រង់កន្លែងនឹងឯងដែលបញ្ញារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឃើញទុកទោសនៃការកើតឡើងរបស់សង្ខារធម៌អាស្រ័យដកឃ្លាបន្តិចជាលក្ខណៈជាលក្ខណៈក្នុងជីវិតរបស់សត្វលោកធ្វើឲ្យសត្វលោកងប់ជ្រប់ធ្វើឲ្យសត្វលោកវង្វេងធ្វើឲ្យសត្វលោកប្រមាថធ្វើឲ្យសត្វលោកស្រវឹងដោយអាស្រ័យដោយមានបសាទរូបជាទ្វានៃវិថីចិត្តទាំងឡាយនេះឯងដល់បានទេទីណាក្រោយនៅពេលដែលគេវាយបំផាត់ពុបបាទឈឺមិនឈឺឈឺឈឺឲ្យខឹងឬមិនខឹងខឹងបាទមិនមែនថាមិនខឹងទេមែននេះទីណាហោដល់តែខឹងហើយតបឬក៏មិនតបបាទបើមិនតបទេក៏ជេរដែរមែននេះទីណាបើមិនតដៃទេក៏ថាទៅវិញដែរបាទទាំងអស់នឹងជាអកុសលទេជាអកុសលបាទត្រូវមានពីវិរិយគ្នាតទៅទៀតណាពីណានឹងអាស្រ័យមកអំពីអីថាមកអំពីកាយវសាទនឹងវាជាទ្វានៃវិថីចិត្តអញ្ចឹងបើសិនជាកាយវសាទអត់មានទ្វាទេមានចិត្តឯណានឹងដឹងនៅអាអារម្មណ៍អត់មានចិត្តណាដើម្បីនឹងដឹងថានឹងគេវាយទៅវាឈឺគេវាយទៅវាក្តៅគេវាយទៅវាកន្ទួលមានដឹងដែរអត់ដឹងទេបើអត់ដឹងទេខឹងដែរអត់ខឹងទេនេះត្រង់កន្លែងនឹងឯងដែលព្រះសម្មាសម្ពុទ្ធប្រគេនប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ថាសភាវៈទាំងអស់នឹងគឺជាសភាវៈពិតប្រាកដឡើងហើយអាស្រ័យដោយបច្ច័យដូច្នេះប្រគុណម្ចាស់មិនមែនបាទមិនមែនតាំងចិត្តថាត្រូវកែច្នៃនៅសភាវៈដែលកំពុងប្រកបឲ្យទៅជាសភាវៈដ៏ទីមិនបានទេណាទីណានៅពេលដែលគេវាយមកដឹងថាឈឺហើយនៅពេលនោះការប៉ះខ្ទប់នឹងកាយវាសាប្រកបហើយកាយវិញ្ញាណដឹងក្តៅហើយកាយវិញ្ញាណដឹងរឹងហើយហើយឥឡូវរហូតដល់កាយវិញ្ញាណជាទ្វារនៃវិថីចិត្តញ៉ាំងឲ្យចិត្តនឹងឯងខឹងក្រោតគំនុំគំគួនដូចជាត្រង់កន្លែងហ្នឹងប្រគល់ម្ចាស់នឹងកែប្រែនៅសភាវៈទាំងអស់នឹងដែលកំពុងប្រកបដោយហេតុបច្ច័យឲ្យទៅជាសភាវៈដ៏ទីបានដែរអត់បានបើអត់បានអញ្ចឹងបើអត់បានអញ្ចឹងធ្វើម៉េចបើខ្ញុំឈឺបាទឈឺឈឺទៅក៏ប៉ុន្តែឲ្យមានបញ្ញាដល់បានទេទីណានេះគឺជាការអប់ជាការអប់រំហើយមិនមែនថាមិនហានថាអីឲ្យគេវាយឲ្យខ្ញុំថាមិនឈឺមិនបើខ្ញុំឈឺថាឈឺទៅបាទខ្ញុំឈឺខ្ញុំខឹងទៅក៏ប៉ុន្តែត្រូវមានបញ្ញាថាខឹងនឹងយើងឬក៏នាមធម៌នេះត្រង់កន្លែងហ្នឹងត្រង់កន្លែងហ្នឹងដែលព្រះសម្មាសម្ពុទ្ធអប់រំសត្វលោកទាំងឡាយឲ្យចេញអំពីសង្ខារធម៌ផុតត្រង់កន្លែងហ្នឹងការដែលបាទការដែលកំពុងតែឈឺអាស្រ័យដោយគេវាយកំពុងតែខឹងនៅពេលដែលគេធ្វើមិនកប់បីចំពោះខ្លួនបាទនៅពេលនោះមានសតិរលឹកដឹងនៅសភាពនៃសភាវៈដែលកំពុងប្រកបទល់នឹងលក្ខណៈសភាវៈហ្នឹងដូចជាវាឃើញផុតបាទវាឃើញផុតនៃអំពីការប្រកាន់នៃការទួយកថាជាទួខ្លួនបាទដូច្នេះសេចក្តីក្រោតនឹងឯងមិនអាចកើតឡើងបានបន្តទៀតទេស្អប់បានទេទីណាពីព្រោះអីពីព្រោះទល់នឹងលក្ខណៈនៃសេចក្តីក្រោតហើយក
ក៏ប៉ុន្តែបើសិនជាយើងនឹងឯងមិនបានអប់រំទេនៅតែប្រកាន់ថាជាទូទូខ្លួនទេប្រកាសជាមានពីវិរិយនឹងគ្នាហើយបាទជាតិនេះគេវាយយើងយើងចងពីទៅជាតិក្រោយយើងវាយគេគេវាយយើងគេយើងវាយគេបន្តបន្តយ៉ាងហ្នឹងតើទទួលនៅពីវិរិយយ៉ាងណាណាទៀតណាដូច្នេះត្រូវសំគូនឹងចម្រើននៅបញ្ញាដើម្បីឲ្យខឹងដើម្បីឲ្យដឹងនៅសភាវៈបាទដែលកំពុងប្រកាសនឹងឯងតាមសេចក្តីពិតទៅប្រគល់ម្ចាស់ចេញផុតអំពីសភាវៈដែលជាសង្ខារធម៌ដែលកំពុងប្រកាសនឹងបានដូចជាទេវតតអីចឹងទីណាដូចទេវតតចងពីនឹងអ្នកណានឹងព្រះសម្មាសម្ពុទ្ធក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធចងពីតែវិញទេអត់ចងទេណាទីណាក៏ប៉ុន្តែការដែលមិនចងនឹងឯងតែព្រះអង្គលោកមិនចងពីនឹងទេវតតទេដូច្នេះទេវតតសម្លាប់លោកក៏ប៉ុន្តែលោកសម្លាប់ទេវតតដែរទេអត់ទេណាទីណាត្រង់កន្លែងហ្នឹងឯងថារំងាប់ពីអាស្រ័យដោយសារមិនចងពីព្រះអង្គមិនសម្លាប់តបតទៅវិញទេហើយរឿងរ៉ាវទាំងអស់នឹងបាទរឿងតិចតួចសោះទេណាមិនមែនជារឿងធំដុំទេនេះគឺជាឱកាសមួយដែលប្រគុណម្ចាស់ត្រូវស្ដាប់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ត្រូវស្ដាប់ហើយសំគួរដែលយើងធ្វើជាគតិបាទដើម្បីពិចារណានៅអវ៉ាតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអំពីរឿងជីវិតសុទ្ធសុទ្ធពីព្រោះអីពីព្រោះរឿងជីវិតដែលប្រព្រឹត្តទៅគឺជាការប្រព្រឹត្តទៅនៃកម្មបាទក្រៅអំពីមួយចំណែកដែលទទួលផលនៃកម្មគឺជាការសន្សំនៅកម្មហើយណាអ្នកបងណាអ្នកបងស្រីបាទលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់បាទរឿងរ៉ាវបញ្ហាអារម្មណ៍នៅក្នុងជីវិតរបស់យើងច្រើនណាស់ក៏ប៉ុន្តែបាទបើសិនជាយើងមិនបានទូលមានចិត្តទេប្រកបជាកាយនឹងឯងតាមផ្លូវកាយតាមផ្លូវវិចារនិងតាមផ្លូវចិត្តវាទៅជាបាទកាយកម្មវាទៅជាវិច័យកម្មវាទៅជាមโนកម្មក៏ពូនតតែងនៅសង្ខារធម៌បាទឲ្យកើតបន្តនៅក្នុងសង្សារវដ្តមិនចេះចប់ទេដូចជាបាទដូចជាទេវតាអញ្ចឹងនឹងព្រះសម្មាសម្ពុទ្ធដំបូងបង្អស់រឿងតិញតួចសេះទីណាគឺជាអ្នកឈ្មោះពីអ្នកតាព្រះបរមពុទ្ធសាសន៍ក៏អ្នករកស៊ីទេវតាក៏អ្នករកស៊ីឈ្មោះលក់យ៉ាលក់យ៉ាហ្នឹងបានដូចថាម៉េចទេណាបាទបតេងបតោងឯងទាំងអស់ហ្នឹងឯងណាបាទហ្នឹងឯងគេហៅយ៉ាមែនណាគ្រឿងយ៉ាហ្នឹងហ៎បាទខ្សែកខ្សែដៃបតោងតាំងហ៊ូទុំហ៊ូមែនតាំងហ៊ូឯងទុំហ៊ូឯងជាដើមហ្នឹងបាទទៅរកស៊ីលក់នៅជនបទមួយនឹងចង់និយាយពីរឿងពីវិរិយហ្នឹងបាទជនបទមួយហើយបាទលក់ធ្វើចំនួនហ្នឹងមុខរបស់ដូចគ្នាលក់គ្រឿងយ៉ានឹងឯងដូចគ្នាក៏ប៉ុន្តែជីសំពៅទៅបាទជីសំពៅទៅដល់តែនៅក្នុងជនបទហ្នឹងចែកផ្លូវគ្នាណែឥឡូវអ្នកឯងលក់មកប៉ែកខាងកើតដល់ខ្ញុំលក់មកប៉ែកខាងលិចកុំឲ្យចលោកចលំគ្នាព្រោះយើងរស់ស៊ីលក់ដូចគ្នាវាចលោកចលំទៅនាំឲ្យដេញជើងលក់ថ្លៃលក់ថោកខុសគ្នាឆ្លោះគ្នាវាយគ្នាអញ្ចឹងនិយាយគ្នាហើយលក់ទៅក៏ប៉ុន្តែទេវតាលោកបានទៅជួបជាមួយនឹងតកូលលោកយាយមួយក៏មានចៅក៏តកូលនឹងពីមុនគាត់មានណាស់បាទគាត់មានណាស់គាត់នៅសេះសល់នៅអាថាសមួយនឹងអត់វាអត់ដឹងវាអត់ដឹងថាថាសនឹងថាសមាសស្មានថាថាសបែងកាច់បោះចោលនៅក្នុងជ្រុកអត់មានអ្នកណាដឹងមានតម្លៃទេ
ក៏ប៉ុន្តែនៅពេលនឹងឯងចៅនឹងឯងឃើញអាគ្រឿងយ៉ាហ្នឹងចង់បានបាទទទួលជាមួយនឹងយាយណាឲ្យយាយទិញគ្រឿងយ៉ាហ្នឹងពាក់អង្គេឲ្យបានដើរលេងសប្បាយមើលកូនគេមានគ្រប់គ្រប់គ្នាចំណែកចៅនេះអត់មានអញ្ចឹងយាយទិញឲ្យខ្ញុំមកយំផងប៉ាឲ្យយាយទិញឲ្យផងហើយយាយនឹងក៏អត់មានលុយក៏ហៅមកនឹងទេវតាហ្នឹងលក់គ្រឿងយ៉ាមើលនែឯងចូលមកខ្ញុំអត់មានប៉ាទេឥឡូវខ្ញុំមានថាសនេះមួយសំណល់នៅក្នុងបាតចរុកឲ្យប្រមាណក៏ឲ្យមកបន្តោងឬពីរបន្តោងអីបន្តិចបន្តួចមកឲ្យមកហើយយកថាសហ្នឹងទៅទៅដល់នោះទេវតាគេយកដែកឈូសថាសនឹងខ្វោកឈូសខ្វោកដឹងថាមាសដឹងទេណាដឹងថាមាសសុទ្ធតែម្ដងហើយបើថានិយាយពីរឿងថាប្រហែលសម្បត្តិស្ដេចបាទសម្បត្តិស្ដេចនឹងទាំងអស់នឹងប្រមូលប្រាក់ទាំងអស់មកទិញថាសនឹងមួយតម្លៃថាសនឹងថ្លៃជាងផងហ្នឹងហើយទេវតានឹងដឹងថាថឹងដឹងថាមាសហើយធ្វើពើក៏វត្តអាថានឹងឆាល់ទៅមិននឹងយាយយោទៅធ្វើអីទេខ្ញុំមិនដូរឲ្យទេទៅអញ្ចឹងដើមើលយាយនឹងក៏ថាអត់សុំអីទេក៏សុំមកបាបតោងឲ្យចៅគាត់ហើយយកថាសនឹងទៅទេវតានៅឃើញតែចង់បានតែទេបាទក៏វិញអាថាមោះមិនដឹងជាយកអាថាសកង្វោកនេះយកធ្វើស្អីទេបោះចោលឈើងទៅយាយនោះគាត់ឃើញអញ្ចឹងគាត់មើលទៅគាត់ថាអីអ្នកលក់នេះដូចមើលងាយគាត់ខឹងហ្មងអោះតោះគាត់ក៏ឆក់អាដៃចៅសតចូលមកក្នុងទេមកកុំឲ្យចង់បានអីបោះវាបាទក៏ទេវតាគាត់ចេញទៅគាត់ចេញធ្វើបើយទៅមកសន្ទុះទៅណាចៃដន់អីទីណាគាត់តែចេញមកវឹបមកពពុះសត្វលោកមកដល់គេគួរនឹកក្តៅមែនណាបើរស់ស៊ីអញ្ចឹងចែកផ្លូវគ្នាហើយចូលមកដល់តែចូលមកចៅនេះគេឃើញអ្នកថ្មីថាយាយអ្នកលក់មកដែរម្ដងនេះមិនមែនដូចអ្នកលក់មុននេះដូចសភាពរៀបសារចេះតែទាញដៃយាយថាអញមិនទៅទេអាអ្នកលក់របៀបហ្នឹងបើទិញមិនទិញអីយាយអូស្រួលទៅចាំបោកថាឯងបញ្ជោះបាទយាយចៅនឹងថាទេអត់ទេនេះអ្នកលក់ថ្មីគាត់ស្លូតតាចៅនឹងទាញតណាត់ទីណែងទៅក៏យាយនឹងទៅហៅជួបនឹងប្រព្រំពពោស័តហៅចូលមកក៏យកថាសនឹងមើលពពោស័តលោកក៏ទៅមើលលោកដឹងថាមាសហើយយាយនឹងនិយាយប្រាប់ថាលោកឯងឲ្យបតោងចៅខ្ញុំប៉ុណ្ណាក៏ឲ្យទៅហើយយកថាសនឹងទៅនឹងវាអត់ដឹងទាំងអស់គ្នាដល់ប្រព្រំពពោស័តលោកឈោតទៅឃើញថាសនឹងសុទ្ធតែមាសហើយលោកនឹកឃើញថាថាសលោកយាយនេះសម្បត្តិរបស់គ្រឿងយ៉ាយ៉ារបស់អញនេះបាទឲ្យទៅទាំងអស់ហើយប៉ុណ្ណឹងសូមអនុមោទនី សម្បត្តិរបស់គ្រឿងយ៉ាយ៉ារបស់អញនេះបាទឲ្យទៅទាំងអស់ហើយថែម5000កហាបណៈ5000កហាបណៈទៅទៀតក៏មិនគ្រប់តម្លៃនៃថាសនឹងដែរអញ្ចឹងលោកប្រាប់តាមត្រង់ថាថាសនឹងថាសលោកយាយនឹងគ្រឿងយ៉ារបស់ខ្ញុំទាំងអស់នឹងមិនស្មើតម្លៃរបស់ថាសរបស់លោកយាយទេឥឡូវខ្ញុំជូនលោកយាយគ្រឿងទាំងអស់ខ្ញុំជូនលោកយាយទាំងអស់ហើយខ្ញុំថែម5000កហាបណៈលើនឹងទៀតអូយលោកយាយនោះគាត់អស់សឹងស្ងាត់ហើយបាទព្រោះគាត់អត់នឹកឃើញថាថាសនឹងមានតម្លៃប៉ុណ្ណឹងបាទគាត់អស់ហើយព្រះបរមពោធិសត្វលោកបានថាសនឹងឯងបាទ
លោកដឹងថាឆ្លៀនពៀនដែនទីលក់របស់គេហើយដូចចេះបើទៅវាកើតរឿងរ៉ាវលោកថាអញ្ចឹងខ្ញុំសុំលោកយាយទុកតែ500កហបណៈទេសុំតែសហ៊ុយធ្វើដំណើរត្រឡប់ទៅវិញគាត់តែស្រស់ស្រួលបាទស្រស់ស្រួលស៊ីសងគ្នារួចពុតបាទព្រះពោធិសត្វកាន់ថាប្រយទៅម្ដងទៅកាន់កំពង់ជួលអ្នកសំពៅថាជិះតែម្នាក់ឯងឲ្យទៅរងអត់មានចាំអ្នកណាទេម៉ៅដាច់ជិះតែម្នាក់ឯងព្រះបរមពុអបាចំណែកព្រះទេវតាធ្វើទៅងើយមកសន្ទុះទៅត្រឡប់មកវិញត្រឡប់ចូលយាយនឹងវិញណាដូចត្រូវប៉ុយវដោយមកត្រឡប់មកវិញយាយនៅកំពង់តកុំផងបាទដល់ចូលមកឯណាថាយាយអូយាយនឹងក៏ដាក់ម៉ាំងនៅម្ដងបាទថាឲ្យបងបបបានទេវតាថាអ្នកណាអ្នកមកនឹងអ្នកណាអ្នកទិញនឹងថាមិនអ្នកឯងទេគេស្លូតគេរៀបស្ទាបគេនេះឥឡូវគេឲ្យខ្ញុំសន្ធឹកសន្ធប់អ្នកឯងទៅបោកប្រាស់ថាខ្ញុំថាបោះខ្ញុំអត់មានតម្លៃបោះខ្ញុំមានតម្លៃតើក៏នៅប៉ុណ្ណឹងទេវតាបែកញើសពេញក្រពោតគ្រឿងយាទាំងប្រមាណហ្នឹងគ្រឿងយាទៅបានគាត់ក៏វត្តរត់រាយពេញដីក៏ស្ដាយរត់បាទរត់តម្រង់ទៅកន្លែងកំពង់ហ្នឹងដល់ទៅដល់កន្លែងកំពង់ទឹកបាទសំពៅនឹងចេញបានប្រហែល50ម៉ែត្របាទទេវតាស្រែកហៅថាឈប់មេសំពៅនៃសំពៅត្រឡប់មកវិញបរមពុទ្ធសាសថាទៅកុំឈប់ទៅកុំឈប់បាទវាចិត្តញងគ្នាអញ្ចឹងទេណាដូចជាទេវតាក្តៅក៏ហើយចញ្ច្រំនៅលើមាត់ទន្លេហ្នឹងស្រែកណាហើយប្រកាសមកថាជាតិណាអាត្មាអញនឹងចងពីអ្នកឯងគ្រប់ជាតិហ្នឹងរឿងទីនឹងសោះអញ្ចឹងណាអ្នករស់ស៊ីណាទេណាប្រយ័ត្នប្រយែងណាទេណាកុំឲ្យសូវខឹងសបាដាក់ពីគ្នាណាប្រយ័ត្នណាទេណារោគស៊ីអីរោគស៊ីតាមសម្រួលទៅបើថាអូឥឡូវបើថាវាអត់បានទេក៏ហីទៅទម្លាក់ទៅរឿងកម្មផលទៅណាទីណាកុំឲ្យចងពៀរវិរៈនឹងគ្នាអីដូចរឿងទេវតាត់និងព្រះបាទដំមានប្រភពបរមពោធិសត្វរឿងបន្តិចតែប៉ុណ្្នឹងឯងតមកលោកប្រគល់ម្ចាស់លោកតាលោកយាយបងប្អូនប្រសិយហើយជាតិណាជួបជាមួយនឹងទេវតាត់ក៏ជាតិនឹងគឺសោកនេតកម្មចំពោះព្រះបរមពោធិសត្វនៅពេលនោះឯងបាទដូចជានៅខន្តិវេតជាដកអីជាដើមបាទទេវតាកើតជាស្ដេចកាឡាពុព្រះបរមពោធិសត្វកើតជាតាបោះព្រាមឃើញទេវាចៃដន្យដោយសារមានការចងពីវិរៈក្នុងគ្នាជាហេតុជាបច្ច័យចៃដន្យអីតាបោះនៅក្នុងអសៀនរបស់ស្ដេចកាឡាពុអង្គុយជាធម្មតាភិលៀងរបស់ស្ដេចកាឡាពុនឹងដឹងថាវរាជាសវឹងដេកលក់ហើយក៏ទៅសៀកខ្លួនទៅរត់ដើរលេងនៅក្នុងសួនអសៀនដល់ទៅជួបជាមួយនឹងតាបោះមានសេចក្តីជាថ្លាអង្គុយស្ដាប់តាបោះនឹងឯងសំដែងធម៌ស្ដេចកាឡាពុនឹងឯងភ្ញាក់មកអត់ឃើញភិលៀងនឹងឯងនៅជុំវិញខ្លួនក៏លេចទៅសួរអ្នកដែលអង្គុយផ្ដាល់ជាមួយនឹងស្ដេចនឹងសួរថាភិលៀងយើងរាប់រយនាក់ទៅណាហើយថាណោឡៃទៅផ្គត់ផ្គង់តបោះនៅកន្លែងនោះមានអីបាទកាឡាពុនឹងអាស្រ័យដោយហេតុបច្ច័យនៃការចងចិត្តគំនុំគំគួនខឹងសបាកើតឡើងទាញដាវចេញរុយទៅម្ដងបាទទៅដល់ជ្រែកភិលៀងទាំងអស់ចូលដល់ទៅសួរអ្នកនិយាយពីអីហ្នឹងចឹងតែម្ដងទេណាហេតុបច្ច័យគ្មានគិតរឿងខុសរឿងត្រូវទេកាលណាវាញ៉ាំងមកហើយ
គឺវាត្រូវអញ្ចឹងថាអាត្មាភាពសំដៅអំពីខន្តីតែខន្តីហ៎ខន្តីអញ្ចឹងអាមាចាប់តបោះនេះវាយ7000វាយ1000អំប៉តហើយអំប៉តនឹងសិតតែអំប៉តដែកអញ្ចឹងទេណានឹងយើងត្រូលបានណាត្រាំបានណាអូយត្រាំបានក៏ប៉ុន្តែតបោះបរមពុទ្ធសាសន៍ស្ងៀមឆឹងវាយរហូតដល់បែកឈាមសាច់ធ្លាក់ឲ្យរពុកមកទៀតណាអ្ហ៎អ្នកអ្នកឯងពោលអំពីអីមិញអាត្មាពោលអំពីខន្តីព្រះជាមហាបពិត្រមហាបពិត្រខន្តីរបស់អាត្មាមាននៅលើរូបរាងកាយនឹងទេនៅឯចិត្តឯណាស្ដេចខ្ញុំច្រឡោតមែនទេក្លាពួកច្រឡោតមែនទេបើចឹងយោទាញដាវខ្វាក់មកកាត់ផ្លឹកតិចទាំងពីរមាត់តែម្ដងបាទដាច់តែម្ដងតបោះនៅតែស្ងៀមខន្តីនៅតែអត់ត្រមអត់ធន់នឹងរឿងទាំងអស់ហ្នឹងឯងស្រឹងមកពីណានឹងយើងស្ដាប់មើលទៅរឿងទាំងអស់ហ្នឹងមកពីណាមានមកអំពីការសន្សំនៅហេតុបច្ច័យមែនទេទីណាបើមិនមានជីវិតបើមិនមានអត្តភាពនឹងទេមានរឿងអញ្ចឹងកើតទេអត់មានទេមែនទេបងប្អូនចាស់ណាបើអត់មានអត្តភាពនេះទេអត់មានបញ្ញាខណ្ឌកើតឡើងនេះទេមានរឿងរ៉ាវអញ្ចឹងទេមានអ្នកណាចងពៀទេមានអ្នកណាកាត់ផ្លាច់ទៅជាកាត់ចមុះកាត់ដៃកាត់ជើងទេអត់មានទេក៏ប៉ុន្តែទោះគឺការកើតនៅបញ្ចកខណ្ឌមែនទេណាកើតនៅបញ្ចកខណ្ឌមានភ្នែកដែរមានភ្នែកមានទៅជាមានចមុះមានមាត់មានកាយដើម្បីទទួលរួមនៅអារម្មណ៍ខាងក្រៅមែនទេទេណាជាទីកប់ចិត្តឬក៏មិនជាទីកប់ចិត្តដូចជាបរមពោធិសត្វនៅពេលដែលព្រះអង្គសន្សំបារមីមិនតាន់បានគ្រប់គ្រាន់ជាព្រះសម្មាសម្ពុទ្ធបានទេព្រះអង្គនៅការបន្តនឹងសន្សំនៅព្រះបារមីរបស់ព្រះអង្គបញ្ចក្ខន្ធរមែងប្រកបជាអត្តភាពយងយោគអន្តោលនៅក្នុងវត្តអសង្សារជានិច្ចដូច្នេះផលវិបាករបស់កម្មរមែងធ្លាក់ទៅដល់ព្រះអង្គគ្រប់អត្តភាពដូចជានៅក្នុងអត្តភាពដែលជាតបោះនឹងព្រះអង្គទៅទទួលទិរណកម្មដល់ខ្លោចសាអំពីកម្មពីវិរិយអំពីទេវតាដែលជាកំណើតស្ដេចកលាពុកដូច្នោះឯងបាទដាក់បានទេទីណានេះរឿងប្រពន្ធហ្នឹងទីណាដែលខ្ញុំលើកជាសង្ខេបចង់បញ្ជាក់អំពីប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់គឺថាការប្រកបនៃអត្តភាពឬក៏ការប្រកបនៃបញ្ញខណ្ឌនេះគឺជាទុកដោយសត្វសាណាទៀតណាទូមួយទៀតអាត្មាភាពព្រានាមភក្តីមានចំណល់នៅក្នុងខណ្ឌ5មាននៅក្នុងមនុស្សលោកក៏មានក្នុងប្រែតនរកទេរិឆានអសុរិកាយក៏មានរហូតដល់ឋានទេវតាឥន្ទព្រំក៏មានក៏ប៉ុន្តែក្រន្តែបដូរខ្លះខ្លះគឺថាទៅជាមានខណ្ឌ4ខណ្ឌ3ទៅវិញមានតែខណ្ឌនេះឯងមានតែខណ្ឌនេះឯងតែបំណំមកនៅសេចក្តីទុកអត្ថាភាពឆ្ងល់ដល់នៅខណ្ឌ4ខណ្ឌ3បានដល់សត្វអ្វីដល់ឋានណាហេតុនេះសូមលោកគ្រូមេត្តាជួយបកស្រាយបញ្ជាក់ដើម្បីឲ្យអត្ថាភាពបានយល់ច្បាស់ផងខណ្ឌ4មានក៏តែខណ្ឌ3មិនមានទេបងប្អូនម្ចាស់មាននេះខណ្ឌ3មានតែខណ្ឌ5ខណ្ឌ4និងខណ្ឌ1មានតែប៉ុណ្ណឹងបញ្ចវោការភពបាទចតុវោការភពនិងឯកវោការភពខណ្ឌ3មិនមានទេមានតែ
បាទមានតែខណ្ឌ5ខណ្ឌ4ខណ្ឌ1ហើយខណ្ឌទាំងអស់ហ្នឹងបើនិយាយពីរឿងភូមិសរុបមក31ភូមិបើគិតជាខណ្ឌចែកបាន3ប៉ុណ្ណឹងបញ្ចវោការភពគឺខណ្ឌ5ចតុវោការភពគឺខណ្ឌ4ហើយហ្នឹងឯកវោការភពគឺខណ្ឌ1បាទសរុបទាំងអស់ភូមិដែលជាទីតាំងនៃសត្វលោកទាំងអស់មាន31ភូមិបាទខណ្ឌ5បញ្ចវោការភពហ្នឹងចាប់តាំងអំពីអបាយភូមិមកអបាយភូមិប្រហែលទីណាបាយភូមិ4មែនទេនេះណានរកប្រេតអសុរកាយសត្វតិរិឆានបូកមនុស្ស1 5ទេវតា6ចន់ទៀត11ណាទីណាដែលយើងហៅថាកម្មភពមកមាន11នឹងបាទនឹងចូលនៅក្នុងបញ្ចវោការភពចូលក្នុងខណ្ឌ5ហើយហើយនឹងពពួកព្រំព្រំមានរូបណា15ព្រំមានរូបមាន15ណាទីណាវាអសញ្ញ័យអសញ្ញអសញ្ញសត្តាព្រំចេញបាទនឹងព្រំទាំងអស់នឹងតាំងពីសធិវៈព្រំវេហបលាអីយ៉ាងណាយ៉ាងណាបរិសជាអីអីរហូតដល់អតបាអតស្អតស័យអតសាអកនិតអីយ៉ាងណាគឺសិតទៅចូលរាប់ចូលក្នុងបញ្ចក្ខន្ធបញ្ចវការភពទាំងអស់តើបាននេះទេណាអញ្ចឹង11និង15ប៉ុន្មាន26ភូមិណាណាទេណាបាទ26ភូមិនឹងគឺជាសត្វដែលមានខណ្ឌ5ណាទេណាអចំពោះសត្វដែលមានខណ្ឌ4នឹងលើកលែងរូបចេញប្រគុណម្ចាស់លើកលែងរូបខណ្ឌចេញអត់មានរូបទេបន្តិចក៏អត់មាននឹងគេហៅថាអរូបព្រំណាទេណាអរូបព្រំនឹងមាន4ភូមិអាកាសានញ្ញាយតនៈភូមិបាទវិញ្ញាណញ្ញាយតនៈភូមិអាកញ្ចញ្ញាយតនៈភូមិនិងនេវសញ្ញានេសញ្ញាយតនៈភូមិណាបាទណា26និង4ភូមិប្រហែល30នៅតែមួយទៀតទេគឺអសញ្ញសត្តាព្រំដែលជាឯកវោការភពដែលមានខណ្ឌ1ខណ្ឌ1នេះគឺខណ្ឌអីរូបខណ្ឌមិនមាននាមខណ្ឌទេមានរូបតែមកប្រប៉ុណ្្នឹងឯងបាទអញ្ចឹងអសញ្ញសត្តាព្រំហើយនឹងអរូបព្រំផ្ទុយគ្នាព្រំ1អត់មានរូបទេមានតែនាមបាទមានវេទនាខណ្ឌមានសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌដល់អសញ្ញសត្តាព្រំអត់មាននាមខណ្ឌទេមានតែរូបខណ្ឌដល់បានទេទីណាអញ្ចឹងបានហើយប្រគល់ម្ចាស់សួរទៅប៉ុណ្ណឹងឯងនឹងក៏ប៉ុន្តែ20 30 31ភូមិនឹងបាទហើយនឹងខណ្ឌទាំងអស់នឹងខណ្ឌ5ក៏ដោយខណ្ឌ4ក៏ដោយខណ្ឌ1ក៏ដោយគឺជាទុកទេជាទុកបាទឲ្យតែកើតមកជាទុកពីព្រោះហេតុអីបានជាទុកថារបស់នឹងកើតអំពីបច្ច័យហើយរលត់ទៅវិញដល់បានទេទីណានឹងមានការប្រែប្រួលអញ្ចឹងបានទេទីណាបាទអញ្ចឹងហើយចាអញ្ចឹងយកសិភើមកយើងកាត់បន្តសិនទីណាអាសារំលឹកលក្ខណាទីចតកៈកាលណាទុកចោលយូរភ្លេចហើយណាចាំ1ចាំ2អីអាសារំលឹកមកណាទីណា
មិនងាយទេមិនងាយបានលក្ខណៈទីចតកៈរបស់សភាវៈទេរូបយើងជិតចប់ហើយបាទអាសារំលឹកបាទពីព្រោះឧបការៈពីព្រោះសតិត្រូវបតតឋានដែលជាហេតុចិត្តញ៉ាំងឲ្យកើតឡើងគឺការចាំថិរសញ្ញាបតតឋានាមានការចាំមមបាទដូចជាការដែលយើងទន្ទិញការដែលយើងស្វាតឈៀយការដែលយើងរលឹកបាទនៅលក្ខណាទីចតកៈជាឧបការៈឲ្យប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់មានការផ្ដើមនៅសតិខណៈដែលសភាវៈកំពុងប្រកបរឿយរឿយទៅប្រកបជាស្កលច្រើនហើយតាន់ច្រើនធ្នឹកបាទជាមួយនឹងសភាវៈដែលកំពុងប្រកបតាន់ថាខណៈនេះជាសភាវៈនេះខណៈនេះជាសភាវៈនេះកាលណាមិនទន្លប់ទេអាចច្រឡំអាចច្រឡំសភាវៈនេះទៅជាសភាវៈនេះព្រោះពីព្រោះសភាវៈនេះមួយមួយជួនកាលសភាវៈខ្លះបាទប្រកបជាមួយគ្នាបាទស្ដៀងគ្នាបាទដូចជាចេតនានឹងបាទចេតនាហើយនឹងមនសការៈអេអេស្ដៀងគ្នាហើយដូចជាមនសការៈជាមួយនឹងចេតសិកអេស្ដៀងគ្នាដូចជាយើងតើបើយើងមិនឆ្លៀសនៅក្នុងលក្ខណៈរបស់សភាវៈសឹងតែច្រឡំដូចជាអាការៈប្រកបរបស់សតិមានព្រះបាលីថាវិសាយាភិមុខខភវៈមានការបាទមានការតម្រង់មុខឆ្ពោះទៅទល់នឹងអារម្មណ៍បាទជាអាការៈប្រកបហ្នឹងទេណាហើយចិត្តដល់មនសការៈបងលោកសំដែងថាអារមណាភិមុខខភិមុខខៃភវៈបច្ចុប្បឋានោគឺមានការឈ្ពោះតម្រង់មុខហ្នឹងទៅទល់ទៅដល់ទៅរួមនៅអារម្មណ៍ជាអាការៈប្រកបដូច្នេះសភាវៈនឹងឯងមានអាការៈប្រកបនឹងឯងបហៈបហែស្ដៀងគ្នាយើងមិនងាយកាន់យកដោយប្រភេទណាឲ្យដាច់ស្រេចបានទេក៏ប៉ុន្តែសេចក្តីពិតសភាវៈទាំងអស់ហ្នឹងផ្សេងគ្នាបាទបាទមួយដែលមានមុខទល់ជាមួយនឹងអារម្មណ៍ដែរគាត់តែចំពោះសតិទល់ជាមួយនឹងអារម្មណ៍គាត់តែអាស័យដោយការរលឹកបានអាស័យដោយការមិនភ្លេចមិនភ្លាំងដល់តែការនឹងទល់អារម្មណ៍របស់មនសការៈទល់ជាមួយនឹងអារម្មណ៍ដែរគាត់តែទល់អារម្មណ៍ដោយក្រន្តកាប្រកបនៅក្នុងអារម្មណ៍តែប៉ុណ្្នឹងឯងនេះសភាពផ្សេងបន្តិចបន្តួចអញ្ចឹងតាល់តែប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់វឹកហាត់បាទរៀនពិចារណាផ្ដើមពិចារណាផ្ដើមរលឹកនៅសភាវៈដែលកំពុងប្រកបនឹងឯងរឿយរឿយបន្តិចម្ដងទៅព្រមជាមួយនឹងការទន្ទិញស្វាតឈៀយរលឹកនៅលក្ខណាទីចតកៈដែលព្រះអង្គលោកទ្រង់សម្ដែងហើយទៅប្រគល់ម្ចាស់យកមកធ្វើការពិចារណារឿយរឿយទៅដូចជាមានការចម្រើនមើលបញ្ញាច្រើនណាស់ទៀតណាបាទនេះខ្ញុំឆ្ងល់ថាបើសិនជាយើងខឹងនឹងនរណាម្នាក់ហើយយើងសច្ចាថានឹងតាមចងពៀគេវិញប៉ុន្តែយើងដឹងខុសយើងក៏សូមឧទ្ទិសអហោសិកម្មចំពោះគេវិញដើម្បីកុំឲ្យមានបាបកម្មចំពោះការចងពៀនេះតើរួចដែរឬមិនរួចមិននៅលើឧទ្ទិសទេនៅកុំធ្វើបដ ாய் ទៅបាទកុំបាទលះបង់នៅសេចក្តីក្រោបបាទលះបង់នៅ
សេចក្តីគំនុំគុំគួនបាទនៅសេចក្តីគំនុំគុំគួនទៅគឺមិនមានទេដោយសារកាបាទដោយសារកាមិនមានអ៊ីសាឬក៏មច្ឆរិយៈណាទីណាខឹងនឹងអ្នកណាមួយខឹងគេទេអូយចងពីអ្នកឯងគ្រប់គ្រប់ជាតិណាស្អាននេះទីណាបាទដូចចេះបើយើងធ្វើសេចក្តីប្របាទប្រតិឋានឬក៏ឧទ្ទិសឬក៏សម្ដែងប្រកាសថាខ្ញុំលេងចងពីនឹងអ្នកឯងហើយថាក៏ថាទៅក៏ប៉ុន្តែជាពិសេសគឺកុំធ្វើកុំលះបង់នៅសេចក្តីចំណែនលះបង់នៅគុណុំគុំគួនឬសេចក្តីកំណាញ់ចំពោះបុគ្គលនឹងទៅជាមានការរាប់អានករុណាទៅវិញទៅមកទៅមិនមានទេមិនមានពីទេណាទៀតណាពីព្រោះលោកព្រះអង្គលោកសំដែងហើយដូចជាក្នុងសក្កបញ្ហាដូចជាបញ្ហារបស់ទេវតាចុះមកសួរព្រះដ៏មានប្រភិយនៅបញ្ហាទាំងអស់នឹងបញ្ហានឹងទេវតានោះទៅសួរថាបបិទ្ធព្រះអង្គនិរតុកបាទទោះជាមនុស្សក្តីជាទីកន្ធប់ក្តីទេវតាក្តីពពួកយៈក្តីកំផន់ក្តីបាទឬក៏សត្វទាំងឡាយឯណាក្តីដែលមានពៀនឹងគ្នាអីយ៉ាងណាយ៉ាងណាក៏សូមឲ្យកំឲ្យមានពៀជាមួយនឹងគ្នាកំឲ្យមានអញ្ញាជាមួយនឹងគ្នាកំឲ្យការបន្ទោសជាមួយនឹងគ្នាក៏ប៉ុន្តែទោះជាសេចក្តីប្រាថ្នាមិនឲ្យពៀក៏ដោយវានៅតែពៀនឹងទោះជាមិនឲ្យមានអញ្ញាដល់គ្នាក៏ដោយវានៅតែមានអញ្ញាកុំឲ្យមានការបន្ទោសដល់គ្នានឹងគ្នាបៀតបៀនដល់គ្នានឹងគ្នាវានៅតែបៀតបៀនថាមកពីមានធម៌អីជាដែនមានធម៌អីជាកំណើតមានធម៌អីជាធម៌ជាគ្រឿងរូបរឹតដើម្បីឲ្យពៀនឹងចេះតែនៅបាទការបៀតបៀននឹងចេះតែនៅបើសិនជាប្រាថ្នាកុំឲ្យមានពៀនឹងគ្នាហើយថាព្រះលោកទ្រង់សម្ដែងថាមកពីមានធម៌ពីរគឺអ៊ីសានិងមច្ឆរិយៈសេចក្តីចរណែននិងសេចក្តីកំណាញ់ទៅឲ្យសូវចរណែនណាទៀតណាពីនៅពីមិនដាច់ទេពីព្រោះសេចក្តីចរណែននេះបាទវាមានការគំនុំគុំគួនបាទគំនុំគុំគួនបាទដូច្នេះជាសភាវៈម្យ៉ាងញ៉ាំងឲ្យបាទតោសៈចិត្តនឹងឯងកើតឡើងណាសបាននេះទីណាសបានទេនឹងដូច្នេះរឿងការចរណែននឹងការកំណាញ់នេះគឺជាសភាវៈដែលយើងរៀនហើយជាចេតសិកដែលវាកើតជាមួយនឹងតោសៈចិត្តកើតជាមួយនឹងចិត្តបទុះនៅក្នុងអារម្មណ៍ដូច្នេះកាលណាវាមានការបទុះច្រើនច្រើនអញ្ចឹងដូចជាវាធ្លាក់វាជាឧបនិស្ស័យនៅក្នុងសន្តានកកាញ់នៅក្នុងសន្តានឲ្យតែមានអារម្មណ៍អីទីងទួចអាកំហឹងនឹងកើតឡើងមកអាសេចក្តីគនុំគុំគួននឹងឯងកើតឡើងមកដូច្នេះគិតកាលណាមានតោសៈចិត្តកើតឡើងហើយមោហៈមកជាមួយហើយវិញអត់ដឹងខុសអត់ដឹងត្រូវទេយល់ឃើញថាខឹងនឹងត្រូវហើយខ្ញុំខឹងនឹងសមហើយពីព្រោះវាធ្វើអញ្ចឹងក៏តាមពិតដោយសភាវៈអត់សមទេតាមពិតវាដិតរោលខ្លួនឯងឯងអត្តណោនិសយតហណៈបារៈសោគឺតោសៈនឹងឯងវាធ្វើកិច្ចមួយថាធ្វើឲ្យដិតរោលរៀលខ្លោចផ្សាតែសណ្ដានចិត្តរបស់ខ្លួនទេដូចជាវាសន្សំនៅក្នុងសណ្ដានរបស់យើងវាមានទៅសន្សំទៅលើសណ្ដានរបស់អ្នកដទៃណាមិនអញ្ចឹងទេប្រគល់ម្ចាស់រៀនគិតមើលថាពេលយើងខឹងអាខឹងនឹងវាសន្សំនៅក្នុងសណ្ដានយើងឬក៏សន្សំនៅសណ្ដានអ្នកដទៃដែលជាបុគ្គលដែលយើងត្រូវខឹងថានៅក្នុងយើងទាំងអស់មែនទេណា
ដូចជាតាមពិតតោសៈនឹងវាដុតយើងតាវាដុតសន្តានយើងតាវាមានតែដុតអ្នកដល់ដល់ទីដល់អញ្ចឹងទៅដល់វាដុតញួយញួយទៅវាទៅជាសន្តានអាចិត្តមួយថ្នឹកក្នុងការខឹងក្រោតដល់បានទេទីណាដល់តែច្រើនច្រើនមែនទែនទៅខឹងតែមែនមែនទែនទៅសូមបីតែម៉ែឯងក៏អត់ត្រំបានដែរដោយសូត្រដោយតោសៈចិត្តនឹងឯងជាមូលញ៉ាំងឲ្យបាណាតិបាតកើតឡើងដល់សម្លាប់ម៉ែឯងទៅសម្លាប់ឪពុកឯងទៅសម្លាប់ព្រះអរហន្តទៅដូចជាអនន្តរយកម្មដល់បាននេះទេណាបាទនឹងអញ្ចឹងសំណួរនឹងបានហើយប៉ុណ្ណឹងបានហើយទេណាបាទឧទ្ទិសឲ្យសាជាអហោសិកម្មក៏អហោសិកម្មទៅក៏ប៉ុន្តែការដែលកន្តថាកន្តប្រកាសដែលយើងមិនព្រមធ្វើមិនបានទេត្រូវតែធ្វើណាទីណាពីព្រោះរឿងសង្ខារធរមានការកើតឡើងអាស្រ័យដោយបច្ច័យមានការរលត់ទៅអាស្រ័យដោយអស់នៅបច្ច័យដែរណាទីណាកាលណាយើងមិនចង់ឲ្យការដែលចងពីនឹងមិនឲ្យមានតទៅទៀតអាស្រ័យដោយយើងមិនធ្វើនៅពីណាទីណាកុំតបកុំខឹងកុំចំណែនអញ្ចឹងទៅបាទដូចជានាងកុលធីតាអញ្ចឹងហើយនឹងនាងកាលទេស័យអញ្ចឹងដែលជាកាជាយៈហ្នឹងអង្កលដែលមិនតាន់ជួបព្រះសម្មាសម្ពុទ្ធមានការចងពីវិរិយជាមួយគ្នាដំបងប្រអស់គឺប្រពន្ធចង់ប្រពន្ធដើមឃើញទេអញ្ចឹងបានថារឿងសង្សារវដ្តកាលណាយើងប្រាស់ចាកព្រះធម៌ហើយបានត្រឹមតែមានពីវិរិយគ្នាទៅវិញទៅមកតែប៉ុណ្ណឹងក៏ប៉ុន្តែបើសិនជាយើងមានធម៌បាទមានធម៌ដែលជាគ្រូបាអាចារ្យជាសាស្តាទូលមាននៅសន្តានចិត្តរបស់យើងប្រពៃហើយសូម្បីតែយើងនៅក្នុងឋានៈជាប្រពន្ធចុងក៏ដោយក៏យើងប្រកបដោយធម៌ឬក៏យើងក្នុងឋានៈទៅដោយប្រពន្ធដើមក៏ដោយក៏ប៉ុន្តែយើងមានព្រះធម៌ជាអ្នកទូលមាននៅតែល្អអញ្ចឹងរឿងសភាពនៅក្នុងលោកនេះទោះជាអ្នកក្រក៏ដោយទោះជាអ្នកមានក៏ដោយអ្នកមានឋានៈក៏ដោយអ្នកមានឋានៈខ្ពង់ខ្ពស់ក៏ដោយបាទជាប្តីជាប្រពន្ធបាទប្តីចុងប្តីដើមប្រពន្ធចុងប្រពន្ធដើមជាកូនចុងកូនដើមកូនកំព្រាអីយ៉ាងណាក៏ដោយសភាពទាំងអស់នេះវាជារឿងការតតែងរបស់កម្មទេមិនបាច់ចាប់ចែងក្តៅក្រហាយអអន់សពន្ធចិត្តនិងសភាពដែលវាប្រកាសមកទេក៏ប៉ុន្តែសភាពណាក៏ដោយសភាពណាក៏ដោយក៏ប៉ុន្តែនៅក្នុងសភាពនោះសំគួរចម្រើននៅបញ្ញាណាទីណាឲ្យវាដឹងបាទឲ្យវាដឹងថារឿងវាមានត្រឹមតែពីរឿងទទួលផលរបស់កម្មនិងការសន្សំសំកម្មនៅក្នុងជីវិតរបស់យើងម្នាក់ទាំងប្រគុណម្ចាស់ទាំងខ្ញុំបកណ្ណាខ្ញុំបាទទាំងលោកតាលោកយាយបងប្អូនប្រុសស្រីមានតែចំណែកពីរគឺថាទទួលផលនៃកម្មនិងសន្សំនៅកម្មនៅពេលដែលគេជេរយើងនេះយើងរៀនអប់រំបាទយើងរៀនអប់រំនៅក្នុងជីវិតរបស់យើងកុំឲ្យសូវអាសាទៅមានអារម្មណ៍អីទីងទីរឿងផ្លែកមុខក្ហមតឹងវិញឈួលឡើងបាទកុំអាសាអញ្ចឹងទីណាត្រូវអប់រំពីព្រោះយើងមានព្រះធម៌អប់រំនៅសម័យកាលនេះល្អហើយត្រូវខាត់ពុតបន្តិចម្ដងបន្តិចម្ដងភ្លាមយ៉ាងបញ្ញាប់បញ្ញាល់ទៅកុំឲ្យរ៉េរ៉ោបង្អែបង្អង់យូរពេកបាទអមថាយើងមិនបានអប់រំទេសូម្បីតែគេនិយាយអីបន្តិចគេមិនបានវាយអីឈួលតែម្ដងបាទគេនិយាយនោះហាក់ដូចជាមិនសំណំខឹងក៏តែអាខឹងយើងនឹងស្ទុះមកផ្លេតតែម្ដងហោគេនិយាយដូចមិនសមអីបន្តិចយើងប្រៅទៅម្ដងក៏តាមពិតយើងនឹកឃើញថាគេមិនសមដល់តែយើងលេងទៅវិញអាមិនសមដែរយើងអត់ដឹងទេបាទនឹងយើងត្រូវគិតឲ្យល្វីឲ្យតាន់ពីព្រោះអារម្មណ៍របស់ជីវិតរបស់យើងមិនងាយទេមិនងាយរួស្រួលបានទេ
ដូចរាល់ថ្ងៃមានប្តីមានប្រពន្ធអីបើយើងមិនទូលមានចិត្តទេប្រកបជាលកម្មលកោះហ่าហើយលកម្មលកោះនឹងលកម្មលកោះមិនបានត្រឹមមិនសំបាបខ្លួនឯងនឹងបាទអមតាប្រពន្ធនឹងឯងមិនគោរពបាទមានការកាចទៅលើប្តីអីអីច្រើនតាមពេលសំបាបខ្លួនឯងនឹងឬក៏ប្តីនឹងឯងបាទមានអំណាចគ្រប់ទៅលើប្រពន្ធដោយអំណាចដោយប្រការផ្សេងផ្សេងអាទាំងអស់នឹងសេចក្តីសំបាបខ្លួនឯងនឹងក៏ប៉ុន្តែសំគួរយើងត្រូវមានមេត្តាត្រូវមានករុណាដោយអសេចក្តីអប់រំដោយការស្ដាប់នៅព្រះធម៌ថាជីវិតដែលវាប្រកបទាំងស្រីទាំងប្រុសទាំងសត្វបុគ្គលគឺក្រំតែត្រឹមជាចំណែកមួយទទួលនៅផលរបស់កម្មនិងសន្សំកម្មបន្តទៅទៀតឧទាហរណ៍ដូចជាយើងគេវាយអើកុំឲ្យថាគេវាយយើងថាគេជេរយើងណាទីណាគេជេរយើងយើងឲ្យត្រូវដឹងឃើញផលរបស់កម្មកាលណាយើងពិចារណាឃើញដាច់គ្នាឆ្ងាយណាទីណាក៏ប៉ុន្តែដល់តែយើងអត់ធ្លាប់ពិចារណាវាហាក់ដូចជាសភាពអស់នឹងនៅជាមួយគ្នានឹងរៀនអប់រំបាទរៀនអប់រំបាទនៅពេលដែលគេជេរយើងដែលយើងដឹងថាគេជេរមកពីអីម៉េចមកពីលឺមែនទេទីណានឹងដែលយើងដឹងថាគេជេរយើងមកពីលឺតាមែនទេលឺនឹងជាផលរបស់អីផលរបស់កម្មកម្មអីអកុសលមែនទេអកុសលនឹងអ្នកដតីអ្នកធ្វើឬយើងអ្នកធ្វើយើងអ្នកធ្វើឃើញហ៎ដូច្នេះយើងរលឹកឃើញថាកំពុងតែជេរនោះខណៈនោះមានសតិឃើញថាសភាពនឹងគឺជាផលរបស់កម្មដែលអាត្មាអញសន្សំទុកពីមុនដោយមិនល្អដូច្នេះអារម្មណ៍វាមកកាន់ខាងផលរបស់កម្មនៅវិញហ៎វាមានតែចាប់ទៅយកបុគ្គលអ្នកជេរណាឃើញទេកាន់យកអារម្មណ៍ទេកាន់យកអារម្មណ៍ខុសហ៎កាលណាខុសវាដឹងនៅនឹងតោសៈអត់កើតទេដាក់បានទេទេណាក៏មុនដំបូងប្រហែលទេមុនដំបូងវានៅតែអញ្ចឹងទាញបតុងនេះអញ្ចឹងបាទឲ្យទាញបតុងចុះគង់ដល់ថ្ងៃណាយើងទាញឈ្នះណាទេណាកុំឲ្យមិនបទាញបតុងវាទាញយើងទៅហើយនេះយល់ហើយមិនទេយីអាចិនដៃនេះឯងអត់មានធ្វើអីផងមកជេរឯងមកសុកសុកឯងត្រូវសោះវាជេរឯងនេះឃើញទេអង្កើនៅពេលនឹងចិត្តរបស់នឹងទៅកាន់អារម្មណ៍ផលរបស់កម្មទេអត់ទេទៅកាន់សត្វវោគល់នឹងมองតែម្ដងជេរតទៅវិញហើយកុំឲ្យចាញ់ព្រៀបទេឲ្យវាមកជួយជេរគ្នាយើងមិនបានទេនឹងយើងហៅថាយើងមិនហាត់ពត់លុតដំតាមព្រះពុទ្ធដែលលោកដឹកនាំសត្វលោកឲ្យរួចផុតពីទុក្ខឯងយើងត្រូវបាទយើងត្រូវអត់ធន់បាទយើងតាំងនៅក្នុងសេចក្តីអត់ធន់ក្នុងអារម្មណ៍ដែលកំពុងប្រកបអប់រំដែលកំពុងប្រកបនឹងតែម្ដងទៅហ៎ហើយយើងគិតពីទៀតយើងគិតអញ្ចឹងហើយយើងគិតតទៀតឯចំពោះអ្នកជេរនោះមិញយើងគិតខ្លួនយើងតបានទេយើងគិតខ្លួនយើងថាការដែលបានឮនៅសំឡេងដែលគេជេរនឹងសភាពនឹងគឺជាផលរបស់កម្មនៃអាត្មាអញដែលសន្សំទុកមិនល្អពីមុនអត់វាដាច់អញ្ចឹងទេណាអត់វាដាច់ប៉ិតអញ្ចឹងអញ្ចឹងយើងគិតពីរឿងអ្នកដែលជេរវិញអ្នកដែលជេរគេជេរជេរល្មិចក៏ជេរទៅដាក់ប្រដាសាល្មិចក៏ដាក់ទៅស្អីយ៉ាងម៉េចក៏ស្អីទៅដោយវាចៃទុច្ចរិតនឹងជាកម្មឯអ្នកដែលគេជេរនឹងកម្មឯសន្សំកម្មឯសន្សំកម្មកាលណាសន្សំកម្មទទួលផលរបស់កម្មនឹងទេទទួលផលរបស់កម្មពេលដែលទទួលផលរបស់កម្មយើងទៅទទួលជំនួសឬគេអ្នកដែលជេរនឹងគេទទួលអ្នកតែគេជេរនោះសោះឲ្យយើងមិនតែខឹងមិនក៏យើងទៅអន់សុភ័ណ្ឌចិត្តមែនតែយើងចង់ជេរគេដែរមែនបាទឲ្យវាឃើញពិតថាកម្មនឹងគេទទួលផលរបស់កម្មគេតើអីក៏យើងអន់ចិត្តអីជាមួយនឹងគេប
បើថាអូយគេជេទៅវាទៅជាអកុសលកម្មកម្មអកុសលនឹងឲ្យផលយើងនឹងឯងទៅទទួលជំនួសអានឹងសំណំអញ្ចឹងសំណំខឹងហើយព្រះសម្មាសម្ពុទ្ធក៏លោកអាដាមោទេថាអញ្ចឹងជេវិញទៅឲ្យវារួចក៏ប៉ុន្តែនេះអត់ទេមែនទេណាអត់សោះយើងគ្មានទៅបានទទួលផលនៃកម្មដូចជាទេវតាអញ្ចឹងចងពីនឹងព្រះសម្មាសម្ពុទ្ធទេវតាធ្លាក់ក្នុងអវជ័យព្រះសម្មាសម្ពុទ្ធទៅទទួលជំនួសហេអត់បាទដូចជាក្នុងរឿងខន្តិវាតជាដកស្ដេចកាឡាពុកក្រោយអំពីបាទអំពីវៃឲ្យអាមាតវៃតាបោះបរមពោធិសត្វនឹងឲ្យ1000រំផាត់សាច់ធ្លាក់ទាំងដុំទាំងដុំឈាមហូរឲ្យរហាមស្រោចទាំងខ្លួនមិនអស់មិនចិត្តអស់មិនអស់ចិត្តក៏កាត់នៅផ្លឹកតជាកាត់ច្រមុះកាត់ដៃទាំងពីរកាត់ជើងទាំងពីរនៅតែប៉ុណ្្នឹងទេណាអូយព្រះអង្គលោកត្រមណាស់ទេណានៅប៉ុណ្្នឹងដោយសារអីលោកមានខន្តីគឺបានន័យថាលោកអត់ធន់នឹងវិបាកនៅពេលហ្នឹងយើងឃើញថាព្រះបរមពុទ្ធសាសនានឹងឯងទទួលនៅអំពើផលរបស់កម្មនឹងដោយអាស័យដោយស្អិតកលាបនេះធ្វើអីថាមែនទេតាមពិតដែលត្រូវសេចក្តីទទួលខ្លោចផ្សាបាទឈឺចុកចាប់នៅទះពេញសារពាងកាយរបស់ព្រះអង្គនេះគឺជាផលរបស់អកុសលដែលព្រះអង្គទ្រង់បានធ្វើទុកមកទេដាក់តន្ទទីណានេះព្រះអង្គលោកឃើញត្រង់ឡើយហ្នឹងដែលលោកត្រូវអត់សង្កត់កុំឲ្យមានសភាពទាំងអស់ហ្នឹងតទៅទៀតលោកត្រមបាទកាលណាលោកតបទៅលោកកាលណាលោកខឹងទៅដូច្នេះវាទៅជាមានការពីវិរិយនឹងគ្នាតទៅទៀតវាអត់ចេះចប់ដូច្នេះលោកត្រមលោកអត់បាទឯចំពោះស្ដេចកាឡាពុកនៅពេលដែលកាត់ដៃកាត់ជើងអស់ហើយចំមុះក៏អត់មានតិចក៏អត់មានឈោហូរឲ្យរហាមបាទអង្គុយចប៉ុកនៅលើផែនដីនឹងហើយហើយពួកភលៀងទាំងប្រមាណអង្គុយឈោមើលញើអញ្ចឹងអាណិតផងភ័យផងប៉ុណ្ណឹងសូមអនុមោទនី